បាទពុកម៉ែបងប្អូនមកថ្ងៃនេះគឺនាំប្រពន្ធខ្ញុំមកលេងស្រីរតទៀតហើយបាទដោយសារខ្ញុំមកជីកកាត់កន្លែងនេះគឺខ្ញុំមកយកកូនរាយុចេញពីរៀនពុកម៉ែបងប្អូនហើយឥឡូវគាត់អត់ទាន់ដល់ម៉ោងចេញពីរៀនទេបាទឥឡូវក៏ពហុសមកលេងផ្ទះបងប្អូនស្រីរតសិនចាំដល់ម៉ោងចាំបាទចាំដល់ម៉ោងចាំទៅយករាយុចេញពីរៀនបាទហើយខាងនេះអីថ្ងៃនេះដូចពាក់អាវក្រោះស្រីសប្បាយមែនអូនល្ងាមែនល្ងាបងក្តៅស្អុះយ៉ាងងាប់ហ្នឹងល្ងាហើយគាត់ដល់បាយប្តីបានថ្ងៃទៅល្ងាអោមើលបានអីភាសាបានអីភាសាអត់អីគួរចុះគួរចុះអូនទៀកកោនអមែខានជួបគ្នាហ្មងខែហើយតាំងវាថ្ងៃយើងទៅកោះធំហ៎រត់ចែកជើងគ្នាទៅរត ការជួបគ្នាយូរហើយបាទដែរខ្វាត់ពេលណាតោះឡាយូរបានជួបគ្នាយូរហើយចាំបងគាត់ណាមកលេងជួបជុំគ្នាម្ដងបាទហើយនៅពេលនេះគឺអត់ទេរាល់គាត់កំពុងតែលក់ដូរផងដែរឃើញថាមានម៉ូយចូលលពុយបាទមួយថ្ងៃលក់បាយអស់ប៉ុន្មានឆ្នាំអូនឥឡូវបាន4-5ឆ្នាំ4-5ឆ្នាំ
ហើយមួយឆ្នាំដឹងដាំម្ដងក៏ក៏2គីឡូហើយក៏2គីឡូ2គីឡូ8កំប៉ុងមួយឆ្នាំ5 10ឆ្នាំហ៎5 10ឆ្នាំតែ20ហើយពេលយើងមកបានមិនឈប់មក2ដល់3ចិត្តលឺឥឡូវនេះចាដល់ថ្ងៃនេះចាបាទគេថាឈប់លក់ពេលភ្លឺហើយចុះអត់ដឹងមិនទៅភ្លឺកាលមិនមែនទៅហ៎តែឥឡូវខ្ញុំទៅតែមក2 3ទេចាំ1ទេចឹងចាំប៉ុនលោតដល់មក3អីវាតិចចឹងណាតែចាំមក2កន្លះតែលក់ដាច់ជាងគេពេលយើងមកបានចិត្តភ្លឺហ្នឹងមែននិយាយទៅយកមកយកហ៎យកគេណាទុកតែអាពេលជិះយកគេតែទុកចឹងតែអុយចឹងណាបងហើយដល់មកក៏ដាច់យើងទៅថ្ងៃដែរតែយើងសម្រាប់ជប់វិញចាហើយពេលព្រលឹមយើងមកអត់ទៅបានណាចាហ្នឹងហើយសុខចិត្តយកពេលព្រលឹមយើងដេកយូរនេះណាចាដេកដល់ម៉ោង9ដល់ម៉ោង10ញ៉ាំអីញ៉ាំមកហើយញ៉ាំបាយញ៉ាំអីហើយអត់ទាន់ឃ្លានទេពុំមកហៀងអូញ៉ាំគមានសមកអីទេមែនទេញ៉ាំទៅវាឡើងម្ដងពេលទៅប្រាប់ថាថាចង់ហូបដែរប៉ុន្តែវាឃ្លានណាដាក់ចូលអាចូលហ្នឹងទេអត់បានទៅបានគាត់មកចិត្តគ្នាទៅញ៉ាំឆ្ងាយគ្នាមកវាមិនអត់បានដាក់តចង់ខែគូបានខ្ញុំសុខចិត្តទេផាច់ឡើងសាច់ឡើងខ្ញុំធាត់តែនៅឡើងគីឡូឡើង2គីឡូអឺនឹងបានខ្ញុំរៀងចាខ្លាំងឡើង2គីឡូអញ្ចឹងអត់ទៅនេះទេតតមឥឡូវតែបានខ្លាំងផងអត់ទៅអ្នកខ្លាំងដើរកាត់ខ្ញុំនៅសាជួបព្រោះថ្ងៃខ្លាំងឡើង2គីឡូបាទហើយណាអ៊ឺអ៊ឺឲ្យសោកអើសោកឲ្យលេងចុះមកឡើងតឹងដល់ហើយនេះស្មក់វិញទៅថ្ងៃហូបបានប្រហែលខ្ញុំផឹកចឹងញ៉ាំអត់បានទេថ្ងៃក៏អត់បានដល់ពេលល្ងាចយប់ទៅខ្ញុំញ៉ាំតែយប់ទេអូចឹងអត់ទេឡើងខ្ញុំញ៉ាំទៅញ៉ាំអត់សរត់ពីមុនចឹងដែរតែចឹងសរត់អត់យកលុយទេបើក៏បងនេះសរត់អត់យកលុយទេញ៉ាំអើយអត់យកលុយទេព្រោះញ៉ាំហ្វ្រីញ៉ាំហ្វ្រីចូលចិត្តមកឲ្យញឹកតិចហ្វ្រីទៀតហ្វ្រីមែនអ្ហ៎ចូលចិត្តមកឲ្យញឹកតិចហើយមកប៉ុណ្្នឹងទៅមកអីបងឯងមែនទេស្ងាត់មកកំប៉ុងពីកំប៉ុងទៅចុំហើយសបាយការងារខ្ញុំចុំហើយស្ងាត់ដែរហ្នឹងហើយណាទៅយកអត់បាច់មិនបាច់យកអត់បើកយកចុះនេះអូនេះមានតែនេះអាហាឡៃមាត់ទៅ4សងផងទៅហ៎អូយ៉ាហេយកតែមួយអីយ៉ាទៅ4សងតែហើយនេះវាស្រុកទៀតហ្នឹងអត់មានត្រង់ទេការ12បងមរៀលមក12យកឡើងអីយកឡើងយកស្អែកទេគេលោមានអីមកចូលទេយកហើយមកខែទៀតព្រោះមកឡើង4ខែហើយចាហើយនៅមួយខែទៀតទេដល់កំណត់ហើយនេះពួកគាត់មកពេញវិញអញ្ចឹងហើយនៅជាអ្នកផ្ទះមួយថាយើងមួយខែទៀតបងឡើងគាត់ឈ្មោះគេគាត់ស្គាល់ឈ្មោះខ្ញុំភ្លេចឈ្មោះបាត់ទៀតគាត់ប្រាប់ដល់កាតាមឆាតគាត់បងឯងទៅផុតទឹកមកឲ្យពូនេះហ្នឹងទៅអង្គុយហ្នឹងពូហ្នឹងហ្នឹងនៅហ្នឹងតគាត់ពូហ្នឹងគាត់ថាគាត់មានផ្ទះសំណាក់អីណានៅកំពង់សោម10លវែងអីណានៅកោះរុងនិយាយមែនហីជួយគាត់ថានៅកោះរុងមិនថាតាមគាត់តែដឹងមិនហីដែរស្គាល់យូរណាស់ខ្ញុំមិនដែរស្គាល់គាត់ណាអត់ដែរស្គាល់ពូហ្នឹងមែនហ្នឹងចាបងខ្ញុំស្ដាប់ទៅអត់លឺហ៎ខ្ញុំជួយកាត់ទៅអាយ៉ាចេះកាត់ទៀតកាត់តោះឡ
ៅតែអត់មិញយើងតាំងពីធ្វើវីដេអូមកទៅកាត់កើតតែបំពុលបាទមិញប្តីសរុបគេញ៉ាំអាសាច់ក្របីបងគេតញឲ្យមិនសិលមិញហ៎ញ៉ាតែមិនសិលមិញហ្នឹងហើយឃើញគេខលមកបងគេប្រាប់សាច់ក្របីសាច់អីតែបងអត់លេបទឹកមាត់ទេបងលេបទឹកមាត់អាត្រីបងអាត្រីបងសំណាញ់ហ៎អានោះមិនធំជាអាត្រីបងសំណាញ់ប៉ុណ្្នេះហើយយកមកមានអាអីស្វាយខ្ចីអីគេធ្វើគេពងពងអីគេពងអប់ពងពងអានោះបានបងលេបទឹកមាត់មួយបានបើបើងៀតក្បៃអត់លេបទេអាស៊ីតឡើងពេកអត់លេបទេអូអាស៊ីតឡើងពេកអត់ទេខ្ញុំទិញខ្ញុំតអញ្ចឹងក្បៃហ្នឹងហ្នឹងឲ្យខ្ញុំទិញខ្ញុំ150,000អូគូដែរហ្នឹងអូខ្ញុំផ្ញើទៅទី2បីដងហើយហើយទៅគូអីបានទៅជុំគ្នាទៅខ្ញុំចេះតែផ្ញើគាត់ហូបទៅទីទៀតបានញ៉ាំញ៉ាំស្អីគេណាកាធ្វើអូយមកមកលេងមិនមកញ៉ាំអោយទេណាហើយចូលមកបងទទួលដាក់អូនទទួលអីអត់បានអត់អើកុំញឹកវិញកុំញឹកមកយកយកកាតផិតចុះនោះអានេះឲ្យបងញ៉ាំទៅដាក់មកកែលើតោទៅទៀតយល់ហើយយល់ហើយហ្នឹងហើយបាយគ្នាយូរដែរហើយតាំងពីយើងទៅកោះធំមកបាត់មុខគ្នាឈឹងគេក៏មិនដែរទេយើងក៏មិនដែរទេគេតែណាលោកអស្មាននេះបានមួយដៃងាយទៅបើអ៊ំមិញគាត់អៀនទៅបាត់ហើយអ៊ំអ៊ំភាសាឆ្ងាញ់ផងគាត់ហូបពាកកោកជិលនឹងអង្គុយនេះមើលទៅពេលបងឯងធ្វើវីដេអូធ្វើអីគាត់ខ្លាច់ចូលហ្នឹងចូលហ្នឹងឯងគេចូលចិត្តមើលគាត់ហ្នឹងគេចូលចិត្តមើលអ៊ំដែរគេចិត្តមើលអ៊ំដល់អ៊ំញ៉ាំបាយពីកោសាបាយមកពីកោគេថាពីកោមកតែញ៉ាំអពុទ្ធាកោអត់ស៊ីទេណាអាស៊ីតពោះណាអូនអាស៊ីតឡើងខ្លាំងណាចុកដៃចុកជើងដាក់ទៅហត់ទៅចុកនិយាយរួមទៅអាស៊ីតពោះឲ្យតែពងឲ្យតែពងឲ្យតែពងណាអាស៊ីតឯងបោះផ្អែមគាត់មិនសូវហូបដៃយូរណាយូរយូរម្ដងហ្នឹងយូរម្ដងអីប៉ុន្តែអាហ្នឹងអាស៊ីតណាចាអាស៊ីតខ្លាំងណាខ្លាំងខ្លាំងចឹងសាច់ទៀតហ្នឹងហើយវាជាតិប៉ូវហ៎អឺតើមើល YouTube គេដាក់ជាតិអាស៊ីតនៅលើអីគេពងទាខ្លាំងជាងគេពងទាពងទាតោះដាក់អត់ពងអាមានកោនឹងខ្លាំងជាងគេហើយអត់កោមានអត់អាផងដែរអាកោនឹងអីបានទេតែអាមានកោនឹងខ្លាំងចាតងចាស់ចៅហើយបងដូចបងញ៉ាំអីលេងកើតទេឥឡូវគាត់ចូលបានហូបថាទឹកសុនវាថ្ងៃខ្លាំងហូបអីហូបអីបានថាគេថាចូល8ហ្នឹងហើយថ្ងៃគីគីទៅយកឆ្នាំមិញហ្នឹងយកឆ្នាំឲ្យគេឲ្យញ៉ាំឲ្យលាងឲ្យស្អាតអញ្ចឹងហើយយើងថ្ងៃគីចូលមកពេតគេណាត់ឲ្យយើងទៅវះហ្នឹងថ្ងៃគីថ្ងៃគីហ្នឹងពេតណាពេតណាបាយយន់ចឹងចាំមិនបានចូលតែបាយយន់ចាបងស្គាល់លោកដុកទ័រនៅហ្នឹងហើយគាត់ប្រធានពេទ្យរុស្ស៊ីប្រធានពេទ្យរុស្ស៊ីគាត់ផ្នែកខាងអវះកាត់ពូមានឯកទេសផ្នែកហើយគាត់មកពីស្រុកក្រៅហើយចឹងប៉និតនៅយ៉ាបងមិនបងធ្លាប់វះម្ដងកាត់ម្ដងហើយតែមួយគាត់ធ្លាប់កាត់ឲ្យបងម្ដងហើយចានេះលើកទៅនេះលើកទី2ហើយ
តែកើតអីមកអញពូវាកើតអីពូវាវាមានអាដុំសាច់ទូទូយោប៉ុន្តែសាច់ហ្នឹងវា slow ទេគាត់អាដុំសាច់ហ្នឹងហ្នឹងហើយក៏កាត់អាដុំសាច់ហ្នឹងបើវាមានច្រើនហើយមាន10គ្រាប់ជាងហើយលើមុនក៏កាត់បាន5គ្រាប់ម្ដងហើយអញ្ចឹងអញ្ចឹងឲ្យដល់គាត់កាត់អត់ក៏កាត់ថាធំធំហើយវាណាទូទូ6 7គ្រាប់ទៀតឥឡូវវាធំឥឡូវយើងអត់ទាន់ដឹងថាវាធំឬទូយើងអត់ដឹងមកចឹងហើយឯងតែផលិតហើយហីមានទាន់បានទៅណាដល់ថ្ងៃគៀហ្នឹងទៅផលិតទៅគេកាត់យកហ្នឹងហ្មងគេផលិតហើយគេកាត់ហ្នឹងហ្មងតែមិនអញចេះធ្វើទុកមិនធ្វើទុកញ៉ាំអីក៏រៀកញ៉ាំអីក៏រៀកចឹងទៀតហើយឈឺឈឺពេញពោះហ្នឹងគេឈឺហើយខ្លាយៗឈឺខ្លាយៗហើយឈឺចង្កេះឈឺអញ្ចឹងណាហើយញ៉ាំអីក៏រៀកញ៉ាំអីក៏រៀកអញ្ចឹងញ៉ាំអត់កើតមកអញលៀកប្រកាសវិញលៀកអីយើងពេលវិញក៏លៀកហ្នឹងហើយអូអញ្ចឹងត្រូវមកចង់ហ្នឹងថ្ងៃត្រូវទៅហ្នឹងត្រូវទៅថ្ងៃគៀនេះថ្ងៃគៀនេះថ្ងៃមិញនេះទៅយកឆ្នាំហ្នឹងគេឲ្យយកឆ្នាំហ្នឹងសិនដើម្បីឲ្យយើងដាក់មួយទឹកហូបគេឲ្យហូប4លីត្រទឹកយប់មួយយប់ហ្នឹងគឺហូប4លីត្រយប់ហ្នឹងណាមកយប់ហូប4លីត្រហ្នឹងគឺមកយប់ហ្នឹងគឺរាកទៅភ្លឺមិនគេគេអត់លួយក៏4ថ្ងៃរាក4ថ្ងៃជាប់ទៅមិនមែន4ថ្ងៃជាប់ទេ4កញ្ចប់4លីត្រហ្នឹងគេឲ្យហូបអស់ក្នុងមួយយប់ហ្នឹងអូតាមដងឯងតាមយប់ឯងតើរាកមួយយប់ទៅភ្លឺដល់ព្រឹកនៅតែរាករហូតដល់ភ្លឺបានឡើងទៅពេទ្យគេដាក់ថ្នាំសម្លាប់យកមកគេដាក់ថ្នាំសម្លាប់ឲ្យគេធ្វើកិច្ចការយើងណាใส่สะอาดหมดอลัมอลัมว่าบ้องกัดติดกัดติดเต็มมัดบ่แจ๊ะจื้อญมชื่อยามเรียนใหม่ก็ญมอัดแจ๊ะได้ให้มาจ๊ะดารา YouTube ว่าเคยដាក់วิดีโอដាក់ไอ้โจลมาจ๊ะអើយបងខ្ញុំមិនដឹងថតអីផងនៅតែផ្ទះចឹងថ្ងៃថ្ងៃមិនទៅសាតែខ្ញុំចេះឲ្យទៅសាយថតថតខ្ញុំថតទៅគាត់ទៅដល់សាគាត់នឹងធ្វើចឹងទៅដល់សាគេស្រែកលាន់ពេញសាឯងខ្មាស់ហើយយើងកាន់ជីមតោហងឬក៏ដែរដើរចឹងទៅធ្វើថតវីដេអូ YouTube ហ្មងប្រាប់យើងរៀងអៀនយើងអត់ធ្លាប់អៀនធ្វើអត់កើតទេណាអៀនដល់គាត់យើងប្រាប់ណាអៀនដល់បងមហាសែនអៀនគាត់ណាលើកទូរស័ព្ទជិះមកបងគាត់គេមើលមុខបងដាក់ចុះវិញហើយអៀនមកបងខ្ញុំថាឲ្យតាតែឥឡូវចង់ឲ្យបងហើយយើងថាមិញមានបាននិយាយគាត់ថាថតមើលតាបានយ៉ាងយូរបន្តិចចេញបាត់ទៅទៅទិញបន្លែទៅថតឡើងបន្លែនោះបានបន្តិចចេញបាត់ទៅអញ្ចឹងហ្នឹងគាត់បាននិយាយអីយើងនិយាយថាយើងអត់តន់អត់តន់ភ្នឹកអត់តន់ធ្លាប់អត់តន់ធ្លាប់ក្នុងសាចាយើងចិត្តធ្លាប់ទៅដើរទៅឡើងណាក៏ត្រូវទាញយកមកថតញ៉ាំមន់ហើយញ៉ាំមន់ហើយអរយូរមិញឆ្ងាញ់ហើយមន់ញ៉ាំមិញឆ្ងាញ់ហ្នឹងហើយឆ្ងាញ់ចាប់យកទៅផ្ទះមកយកទៅបងអត់មានបានអីប្រហែលហងច្រឡគេញ៉ែលឹងគាត់អត់សូវចូលតាំងពីនេះអត់ដែរញ៉ាំបាយល្ងាចទេអញ្ចឹងញ៉ាំតែទឹកស្រើមើលរៀងមកមានក្បាលពោះណាទៀតហើយគេមកអូលេខ្ញុំមិនហ៊ានព្រះអរេមើលលេខយោហើយពីមុនត្រូវឃើញមកកប៉ោងមែនទេឃើញតាហ្នឹងហើយឥឡូវមើលហើយអត់ឃ្លៀនទេម៉ែអត់ហូបចឹងអត់អីទេមកអាចក្របជីអញ្ចឹងអាក្របជីដាក់មួយទឹកក្តៅដាក់អីអានហូបអត់មានក្លៀនអីទេហើយណាមួយឥឡូវបងអស់ក្របជាងហូបបងហូបអាកាហ្វេគោរស់យើងហ្នឹងហូបបងអត់ក្លៀនអីដែរអត់ទៅដល់ទៀតដាក់តែមួយទៅទៅ
ហើយមើលសួររបស់ពូអលីអូខ្ញុំអត់បានសោះចង់ថាចឹងដែរចង់ថាតែអត់ហូបអត់ហូបបន្ថយចឹងអត់ទេបន្ថយអត់ទេថ្ងៃព្រឹកអីអត់ញ៉ាំក៏បានដែរតែបើល្ងាចទៅវិញខ្ញុំត្រូវញ៉ាំញ៉ាំតែល្ងាចអាល្ងាចហ្នឹងគេនឹងហើយដែលគេស្អើនេះហ្នឹងតែខ្ញុំឆ្ងល់ຕົបដែរហ្នឹងតែល្ងាចញ៉ាំហើយអត់ទេបើសិនជាអត់ញ៉ាំក៏អត់ល្អដែរពេលឡើងអាស៊ីតវិញទេតែយើងញ៉ាំបើយើងអត់ញ៉ាំនឹងឡើងអាស៊ីតវិញទេគេឲ្យបែរចុះ8 8ចុះក្រោមគេញ៉ាំមួយថ្ងៃញ៉ាំអាពេលផឹកវាញ៉ាំបាយសំខាន់ហ្នឹងហើយបាយល្ងាចនឹងញ៉ាំ3ពាអីទៅតិចតិចអត់ញ៉ាំទេយើងញ៉ាំស្អីពួកជំនួសបាយបានចាបងអត់ទេបងញ៉ាំនំញ៉ាំតែកាហ្វេហើយខ្ញុំមើលអញ្ចឹងមើលព័ត៌មានទេប៉ុន្តែធ្វើអត់បានធ្វើតាមគេអត់បានក្លៀនយើងស្គាល់ហូបក្លៀនណាណាក្លៀនតែបងក៏ក្លៀនដែរដបងប៉ុន្តែបងបានកាហ្វេក៏រស់ទុកញ៉ាំកាហ្វេនឹងអត់ឃ្លានទេណាខ្ញុំប្រាប់ខ្ញុំញ៉ាំកាហ្វេក៏ញ៉ាំបាយក៏ញ៉ាំអត់ទេកាហ្វេក្តៅហ្នឹងកាហ្វេក្តៅហ្នឹងខ្ញុំហត់ដែរបងហ្នឹងហើយហ្នឹងខ្ញុំខ្ញុំហូបនឹងទៅបានមួយតែខ្ញុំឆុងហូបហ្នឹងហើយលេងកាហ្វេក៏ហូបបានបាយក៏ហូបបានហ្នឹងបាយទាំងអស់ហ្នឹងខ្ញុំបានមួយចម្រៃមួយចម្រៃម៉ាន់កាឡូម៉ាន់កាឡូ70កាឡូអូចាប់លឹះខ្ញុំ7កាឡូបានធាត់ចឹងហើយអ៊ូកុងអោពេញដៃអោបានបានអោបងកុំស្គមមកវិញអីស្ទេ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 ទៅបានដែរគាត់ដាក់អីចឹងទៅដឹងភ្លុកកន្លងហ្នឹងអត់ដដែលអត់ដដែលនេះល្អអ្នកឃ្លៀងហ្នឹងហើយអត់ឃ្លៀងចុះបានមកថ្ងៃហ្នឹងតេទៅជិះមកឈៀតចូលហើយនេះចឹងដាច់ហើយខ្ញុំស្ងាត់តាំងជុំហើយខ្ញុំស្ងាត់រហូតហ្នឹងស្ងាត់ហើយល្ងាចហ្នឹងមិនឃ្លៀងឃ្លៀងហើយទៅទេអបងថ្ងៃនេះអត់ភ្លៀងហើយបានឆ្លៀតមកនៅនេះឡានម៉ូតូបើកទើបភ្លឺចាទើបភ្លឺគាត់មើលដល់ហើយភ្លៀងតែរហូតជុំហើយតែម៉ោង2ចាប់ដើមម៉ោង2ចាប់ដើមថ្ងៃអស់រហូតទៅថ្ងៃហ្នឹងវាបើយើងដើរទៅណាឆ្ងាយពេលយប់ដាច់បាយអីមកផ្ទះស្រីរត់បានចុះម៉ោង1ម៉ោង2យប់អីគេដឹងតែអ្នកដែលធ្លាប់ដើរយប់គេថាឲ្យតែចង់មកវិខែតអីហេវបាយអីតែហ្នឹងហើយចាមកនេះព្រឹបមកបាយមានហ្វ្រីទៀតអត់យកលុយទៀតហ្នឹងហើយពេលយប់ឡើងគេរោណាដែរវិញគេមកដល់ពោះមកយើងចាចូលចិត្តមកឲ្យតែហ្វ្រីហ្នឹងមកហើយហ្វ្រីភ្លើងហ្វ្រីមកហើយខ្លាចហួរមកកោអលេងអង់គ្លេសទេអូចារៀនអង់គ្លេសទៀតអញ្ចឹងមិនម៉ោងម៉ាហ្នឹងហ្នឹងឯងត្រូវម៉ោង7កន្លះចូលយើងត្រូវ7កន្លះម៉ោងទៅដល់ឃើញបញ្ញាហ្មងថ្ងៃហ្នឹងបញ្ញានៅក្នុងហ្នឹងមកហើយមកដល់ឃើញហើយម៉ោងឯងមកសម្ញវិញរៀនហ៎មិនតន់ដល់មកក៏ចាញ់ណាតែមកយាយចូលរៀនមកយាយតន់អីគេអីអីអត់ទេពីមុខទៅក្រោយពីក្រោយទៅមុខហ្នឹងមួយថ្ងៃអត់តន់ចាប់មេហ៎អត់ទាន់ចាប់បានណាបាច់បខំឯងដូចខ្ញុំចឹងគ្រូគេដាក់2 + 3 4 + 5អីចឹងយកឲ្យគាត់ដាក់ប្រហែលណាចឹងគេមិនសួរខ្ញុំមកអានេះគេត្រូវដាក់ហ្នឹងត្រូវដាក់ហ្នឹងហើយគាត់អាយរៀនប្រហែលខែអស់លុយមកកាណូអត់ដឹងអាណាដាក់ប្រហែលដាក់ប្រហែលឯងបើពេលខ្ញុំថា4 + 3ស្មើប្រហែលហើយឥឡូវឲ្យដកដៃមកមកខាត់4 + 5ឯងបូកចូលគ្នាចឹងណាខ្ញុំហ្នឹងឯងបើបយោតិចតិចតិចទៅដល់ពេលផាត់បាន2ថ្ងៃខ្ញុំស្លឹកហួយផងខ្ញុំចាំអត់ចេះបានរៀងខនបើហ្នឹងគេទៅអួតថាកងគេថាគេចេះអញ្ចឹងណាគេទៅគេទៅអួតថាកងគេចាកងក៏ដឹងអាអូនមួយថ្ងៃហ្នឹងគេចេះគេគេយកមកបង្ហាញអញ្ចឹងចាអត់ដឹងកូន
គឺថាអត់ចេះកលោអត់ចេះអីអាហ្នឹងគាត់ចេះចឹងណាលើគួយអាហ្នឹងអត់ចេះហើយយើងពុតតិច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 ណាហើយខ្ញុំវាអត់មានពេលខ្ញុំមកវល់ហ្នឹងតែពេលគាត់មកគួរខ្ញុំមកបោកលេងហ្នឹងបានដឹងថាកូនអត់ចេះអីសោះទៅរៀនមកម៉ែអត់ចេះបានខែអឺមួយថ្ងៃអីបានខែបាទអញ្ចឹងពុកម៉ែបងប្អូនបាទវីដេអូនេះខ្ញុំសូមបញ្ចប់តែប៉ុណ្្នេះបាទហើយថ្ងៃនេះគឺគ្រាន់តែខ្ញុំជីកកាត់នេះចូលអង្គុយលេងបងប្អូនសេរីរតដែលរងចាំរយុចេញពីរៀនផងបាទអញ្ចឹងសូមគ្រប់អរគុណពុកម៉ែបងប្អូនទាំងអស់ដែលទស្សនានៅវីដេអូមួយនេះបាទអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតបាទហើយចុងក្រោយនេះខ្ញុំបាទទាំង3នាក់សូមអរគុណនិងសូមគោរពលាតែប៉ុណ្្នេះសិនបាទអរគុណច្រើនបាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ